សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនីតិរឿងខ្មែរសូមជូនរឿងដាវមានវិញ្ញាណខ្មោចសន្ធិដ្ឋព្រះអាទិត្យពណ៌ក្រហមបន្ទាបខ្លួនហៀបនឹងលិចបិទបាំងដោយដុំពពកពណ៌សក្រាស់ៗនៅឯទិសខាងលិញធាតុអាកាសប្រែប្រួលពីក្តៅហែងទៅជាត្រជាក់ភ្លាមមួយរំពេញនៅក្រោមម្លប់នៃដុំពពកទាំងដុលមានកូនផ្ទះប្រក់ស្បូវបាំងជញ្ជាំងស្លឹកធ្លុះធ្លាយមួយតាំងនៅកណ្ដាលដីដែលហុំព័ទ្ធទៅដោយដើមចេកស្វាយដូងនិងត្នោតនៅពាក់កណ្ដាលដើមត្នោតដែលដុះនៅមុខផ្ទះមានបុរសម្នាក់ពាក់ខោខ្លីពាក់កណ្ដាលកំភួនជើងក្រវ៉ាត់ក្រមានិងចងបំពង់ទឹកត្នោតនៅនឹងចង្កេះកំពុងតែចុះតាមបង្អោងមកដីពូលីមានមុខរបរឡើងត្នោតគៀបយកទឹកនិងចូលព្រៃកាប់អុសយកឲ្យប្រពន្ធលក់នៅឯផ្សារនៅក្នុងភូមិគាត់ចុះមកដល់ដីកាលណាក៏ដើរទៅឈរក្បែរគ្រែស្រាយបំពង់ទឹកត្នោតចេញពីចង្កេះរួចដាក់នៅលើគ្រែមុខផ្ទះរួចរាល់ហើយគាត់ស្រាយក្រមាចេញពីចង្កេះអង្គុយបក់ឲ្យបាត់ហត់នឿយពីការឡើងថ្នោនគាត់អង្គុយសម្រាកមិនទាន់បានប៉ុន្មាននាទីផងមីងលុនដែលជាប្រពន្ធរបស់គាត់ក៏បានដើរចេញមកពីក្រោយផ្ទះរួចសួរទៅកាន់គាត់ឪវាថ្ងៃលិចឥឡូវហើយមិនមិនទាន់ទៅរកអស់ទៀនស្អែកបានអីយកទៅលក់នៅឯផ្សារទៅណាភ្លាមខ្ញុំទើបតែចុះមកពីយកទឹកត្នោតអំបាញ់មិញនឹងបន្តិចទៀតបានទៅមើលស្រោតទៅផងប្រយ័ត្នយប់ខ្ញុំទៅយកកូននៅសាលារៀនសិនយប់អីភ្លាមថ្ងៃនេះខ្ញុំក៏មិនទៅកាប់អុសឆ្ងាយដែរទៅចិត្តប្រាសាទយើងនេះឯងមីងលុនដើរទៅយកកង់ដែលផ្អែកទុកនៅក្រោមដើមស្វាយដែលដុះនៅជិតមាត់របងផ្ទះចំណែកឯពូលីគាត់នៅអង្គុយបក់ខ្យល់រហូតដល់ប្រពន្ធរបស់គាត់ជិះកង់ចេញទៅបាត់មួយសន្ទុះទើបគាត់ងើបឡើងដើរចូលទៅយកពូថៅដើម្បីទៅរកកាប់អុសនៅឯព្រៃជិតប្រាសាទដែលនៅក្រោយផ្ទះរបស់គាត់វេលាល្ងាចណាស់ទៅហើយព្រះអាទិត្យដែលហៀបនឹងលិចក៏ចាប់ផ្ដើមបាត់ពន្លឺបន្តិចម្ដងពូលីដើរកាប់អុសបានទាំងបាច់យកចងដោយឡែកមកដាក់គោលើគ្នាមួយកន្លែងគាត់ឈរបាំងដៃមើលថ្ងៃតាមប្រឡោះស្លឹកឈើឃើញថានៅមានពន្លឺនៅឡើយទើបគាត់ដើរចេញទៅកាប់អុសបន្ថែមទៀតគាត់ដើរដល់ប្រាសាទមួយដែលមិនទាន់មានអ្នកស្រាវជ្រាវណាអាចបញ្ជាក់អំពីសាវតានិងឈ្មោះជាប្រាសាទដែលទើបតែបានរកឃើញកប់ក្នុងព្រៃក្រោយផ្ទះរបស់គាត់ព្រៃឈើនិងស្មៅតូចធំដុះហុំព័ទ្ធជុំវិញប្រាសាទម្លោះហើយតំបន់នេះសម្បូរអុសឲ្យពូលីកាប់ណាស់គាត់ដើរដល់ដើមឈើធំមួយដើមដែលគាត់ខ្លួនឯងក៏មិនស្គាល់ថាជាដើមអ្វីផងនោះក៏ស្រាប់តែបានឃើញឈើអ្វីមួយរាងចម្លែកខុសគេផុសចេញពីដីក្បែរឫសឈើធំដំបូងគាត់ស្មានថាជាឫសឈើធម្មតាប៉ុន្តែនៅពេលដែលគាត់ពិនិត្យឲ្យច្បាស់លាស់ក៏ឃើញក្បាច់ក្បូរដែលទំនងជាត្រូវបានឆ្លាក់ដោយដៃមនុស្សហើយមានសន្តានដូចជាដងកាំបិតទើបគាត់សន្និដ្ឋានថាមិនមែនជាឫសឈើនោះទេមិនបងអង្គយូរគាត់ក៏ដើរចូលទៅមើលឲ្យជិតទើបគាត់ឃើញកាន់តែច្បាស់ថាឈើនេះបើមិនមែនជាដងកាំបិតទេក៏ជាដងដាវដែរគាត់យកពុថៅរបស់គាត់ទៅកាយដីដើម្បីទាញយកដងមិនស្គាល់អត្តសញ្ញាណចេញមកគាត់កាន់តែកាយដាវមួយក៏កាន់តែលេចចេញជារូបរាងបង្ហាញពូលីលើកដាវយកមកពិនិត្យមើលឃើញថាស្រោមដាវធ្វើអំពីឈើមានលាយជាមួយនឹងលោហៈខ្លះហើយក្រៅពីកំណដីនិងច្រេះបន្តិចបន្តួចនៅលើលោហៈស្រោមដាវនេះគ្មានឃើញបាក់បែកឬប្រេះអ្វីបន្តិចសោះឡើយលុះគាត់ដកដាវចេញមកមើលឃើញថានៅខ្នងដាវមានស្នាមច្រេះខ្លះប៉ុន្តែផ្នែកខាងមុខនៅល្អសឹងតែទាំងអស់ពូលីចាប់កាន់ដាវនេះភ្លាមគាត់ញញឹមបិទមាត់មិនជិតហើយហែកក្រណាត់អាវរបស់គាត់យកមករុំដាវរួចហើយក៏ស្ទុះងើបវឹងអោបដាវនេះរត់ទៅផ្ទះរបស់គាត់ដោយគ្មានបាននៅយកអុសដែលបានកាប់អស់ជិតកន្លះម៉ោងនោះឡើយគាត់រត់ទៅដល់ផ្ទះគាត់ទាំងត្រេកអរចំពេលដែលប្រពន្ធរបស់គាត់ដឹកកូនស្រីមកដល់ផ្ទះល្មមមីងលុនឃើញប្តីរត់មកដល់ផ្ទះទាំងទឹកមុខត្រេកអរហើយមិនឃើញគាត់លីអុសមកជាមួយក៏សួរឡើងហើយឯណាអុសឪវាហើយមិនបានរត់មកទាំងដៃទទេអញ្ចឹងយីដៃទទេយ៉ាងម៉េចនេះពូលីលើកដាវដែលរុំដោយក្រណាត់អាវរបស់គាត់
បង្ហាញទៅមីងលុនរួចហើយក៏ប្រាប់ឲ្យមីងលុនប្រញាប់នាំកូនចូលផ្ទះដើម្បីនិយាយគ្នាចំណែកឯមីងលុនដែលមិនដឹងរឿងមិនដឹងថារបស់ដែលរុំនឹងក្រណាត់នោះជាអ្វីគាត់ក៏បានត្រឹមតែធ្វើតាមប្តីដោយប្រញាប់លើកកូនចុះពីកង់ហើយដឹកដៃកូនដើរចូលទៅក្នុងផ្ទះនៅក្នុងផ្ទះពូលីបានបង្ហាញដាវបុរាណដែលគាត់ទើបតែរើសបានមកពីក្បែរប្រាសាទក្រោយផ្ទះរបស់គាត់ទៅដល់មីងលុនធ្វើឲ្យមីងលុនមានការភ្ញាក់ផ្អើលជាខ្លាំងទើបគាត់និយាយប្រាប់ពូលីឯញ៉ារបស់បុរាណអញ្ចឹងតិចយកមកទុកក្នុងផ្ទះគេដឹងគេចាប់ដាក់គុកទេដឹងយើងកុំមាត់ទៅអ្នកណាដឹងណែរបស់បុរាណអញ្ចឹងតលតែយើងមាននិស្ស័យទើបគេឲ្យយើងឃើញណាមានន័យថាគេឲ្យយើងយកមកថែរក្សាទុកហើយបើកាលណាយើងរក្សាគេក៏នឹងរក្សាយើងដែរតែពាក្យចាស់ថារបស់អីក៏ដោយដែលយើងរើសបានជាពិសេសរបស់បុរាណគេមិនឲ្យយកមកទុកក្នុងផ្ទះទេពាក្យចាស់លោកថារបស់ទាំងនោះតែងតែមានវិញ្ញាណឬពពួកបិសាចនៅកាន់ណាឯងណែសូម្បីតែរូបអាទិទេពរូបអីក៏ដោយព្រោះរូបទាំងអស់នោះត្រូវមានការគោរពបូជាត្រឹមត្រូវណាស់ទើបអាចយកមកទុករស់នៅបានសុខសាន្តណែមុននឹងគេលើកយកមកទុកនៅកន្លែងណាមួយគេសុទ្ធតែមានការធ្វើពិធីអីត្រឹមត្រូវណាឪវាមនុស្សធម្មតាដូចយើងទុកក្នុងផ្ទះមិនបានទេបើរើសបានតែយកទៅឲ្យខាងវត្តឬសារមន្ទីរគេរក្សាទុកទេណាឯងតែផ្ដាស់ជឿខុសរបៀបតែរបស់ស័ក្តិសិទ្ធិយើងរើសបានមានន័យថាគេចង់ឲ្យយើងរើសបានហើយពូលីគាត់មិនព្រមជឿប្រពន្ធនោះទេគឺគាត់បានយកដាវនោះទៅដោះលាងនិងសម្អាតច្រេះចេញបានយ៉ាងស្អាតហើយវាយហឹងមួយដាក់នៅលើផ្ទះនិងអុជធូបគោរពបូជាដាវនោះជារៀងរាល់យប់នៅយប់ដំបូងដែលពូលីបានយកដាវមកដល់ផ្ទះនិងវាយហឹងដាក់គោរពបូជាមីងលុនអង្គុយនៅមុខផ្ទះបង្រៀនកូនស្រីអានអក្សរក្រោមពន្លឺអំពូលសត្វលលកខ្មោចមួយមិនដឹងមកពីណាទុំនៅលើចុងស្វាយរបស់គាត់រួចហើយយំគូកមិនព្រមបាត់សោះទើបពូលីគាត់ចេញពីផ្ទះមកហើយស្រែកជេរសត្វនេះរហូតដល់វាហើរចេញបាត់ទៅពេលដែលសត្វលលកខ្មោចហើរចេញទៅពូលីក៏ពោលចោលទៅថាយីពូជអាសត្វខ្មោចគ្រាន់តែផ្ទះអញមានរបស់ការពារភ្លាមវាចង់សាកល្បងនឹងអញភ្លាមអានេះក្រែងតែវាមកតាមដាវឯងនោះទេដឹងពូលីឮមីងលុននិយាយបែបនេះក៏ចង្អុលមុខផាំងហើយស្រែកគំហកដាក់ថាយើមេរំបល់ហើយវាកើតអីបានជារឿងជាមួយតែនឹងដាវដែលគេមកថែរក្សាផ្ទះនឹងមីងលុនឮប្តីគំហកខ្លាំងក៏លេងមាត់តតែគាត់ចាប់អារម្មណ៍ឃើញអាការៈប្លែករបស់ប្តីរបស់គាត់ចាប់តាំងពីពូលីយកដាវនោះចូលមកដល់ផ្ទះគាត់ចាប់អារម្មណ៍ថាចរិតប្តីរបស់គាត់កាន់តែកាចជាងមុនហើយសម្ដីសម្ដៅមិនសូវជាដឹងរឿងប៉ុន្មាននោះទេម្ល៉េះហើយពេលដែលប្តីគាត់មានអារម្មណ៍ល្អគាត់តែងតែរំលឹកប្តីគាត់ឲ្យយកដាវនោះទៅប្រគល់ឲ្យវត្តណាដែលនៅជិតផ្ទះឬប្រគល់ឲ្យអាជ្ញាធរដែលនៅក្នុងភូមិក៏ប៉ុន្តែឲ្យតែគាត់រំលឹកដល់ការយកដាវចេញពីផ្ទះប្តីរបស់គាត់តែងតែខឹងសម្បានិងរករឿងចង់វាយតប់គាត់និងកូនស្រីរបស់គាត់ថែមទៀតផងយប់ឡើងមីងលុនដេកមិនដាល់ស្ងប់នោះឡើយគឺគាត់តែងតែឃើញស្រមោលអ្វីម្យ៉ាងស្ទង់លោតចេញពីហឹងដែលពូលីរក្សាទុកដាវនោះលុះដល់យូរទៅមានយប់ខ្លះគាត់បានឃើញវិញ្ញាណខ្មោចមានរូបរាងខ្មៅក្រឹបចេញមកស្ដែងឈរនៅក្បែរគ្រែដេករបស់គាត់តែងតែយករឿងនេះប្រាប់ប្តីគាត់ក៏ប៉ុន្តែប្តីរបស់គាត់មិនជឿនោះទេដោយពូលីចេះតែយល់ថាមីងលុនចង់រកវិធីឲ្យគាត់យកដាវទៅឲ្យអាជ្ញាធរឬប្រគល់ឲ្យវត្តដែលនៅជិតផ្ទះនៅយប់ពេញបូរមីក្រោយពីដាវនោះនៅក្នុងផ្ទះពូលុនអស់រយៈពេលជិតកន្លះឆ្នាំមីងលុនស្រាប់តែដេកមិនសុខចេះតែរសាប់រសល់ក្នុងខ្លួនក៏ងើបឡើងចេញមកក្រៅផ្ទះពេលដែលគាត់ដើរចេញមកក្រៅគាត់ក៏មានអារម្មណ៍ថាត្រជាក់និងដូចជាមាននរណាម្នាក់ដើរតាមគាត់តែនៅពេលដែលគាត់ក្រឡេកទៅមើលក្រោយមិនឃើញមាននរណាសោះលុះពេលដែលគាត់ចេញផុតពីទ្វារផ្ទះគាត់ក៏អើតទៅមើលលើគ្រែដេកក៏បានឃើញវិញ្ញាណខ្មោចពណ៌ខ្មៅសក់វែងគ្រប់មុខជិតអង្គ
អង្គុយនៅលើប្តីរបស់គាត់ហើយវាបូនមាត់វាយ៉ាងវែងអន្លាយទៅជញ្ជក់ឈាមប្តីរបស់គាត់មីងលុនឃើញហើយមានការភ័យតក់ស្លុតជាខ្លាំងក៏ប៉ុន្តែគាត់មិនមាត់មិនកអ្វីទាំងអស់គាត់ធ្វើជាមើលមិនឃើញរហូតដល់វិញ្ញាណខ្មោចនោះជញ្ជក់ឈាមឆ្អែតហើយទើបវាលោតផ្លោតទៅលើហឹងដែលពូលីដាក់ដាវទុកសម្រាប់គោរពបូជានោះមីងលុនយល់ក្នុងចិត្តថាប្តីរបស់គាត់ច្បាស់ជាត្រូវវិញ្ញាណខ្មោចនេះគ្រប់សង្កត់ចិត្តហើយទើបបានជាគាត់មានការខុសប្លែកក្នុងរយៈពេលកន្លះឆ្នាំកន្លងមកនេះអាស្រ័យដោយយល់ឃើញបែបនេះហើយទើបស្អែកឡើងមីងលុនគាត់បានទៅដល់វត្តដើម្បីរកព្រះសង្ឃមួយអង្គដែលអ្នកភូមិតែងតែហៅថាលោករ៉ាដើម្បីជួយប្តីរបស់គាត់ឲ្យរួចផុតពីការគ្របសង្កត់របស់វិញ្ញាណខ្មោចពេលដែលចូលទៅដល់ក្នុងវត្តគាត់បានជម្រាបដល់លោករ៉ាសពគ្រប់សាច់រឿងតាក់ទងទៅនឹងដាវបុរាណដែលប្តីរបស់គាត់រើសបាននោះលោករ៉ាក៏មានធរៈដីកាមកកាន់មីងលុនវិញថាតាមពិតរបស់បុរាណដែលរើសបានមិនមែនសុទ្ធតែជារបស់ល្អនោះទេដោយឡែកដាវបុរាណគឺជាអាវុធសម្រាប់ប្រើក្នុងសង្គ្រាមបុរាណមិនដឹងថាវាហត់ជាមនុស្សប៉ុន្មានអ្នកនោះទេហើយអាវុធប្រភេទនេះច្រើនតែមានការបញ្ចុះមន្តអាគមអាថ័ន្តអីផ្សេងផងម្លោះហើយមានតែម្ចាស់របស់វាទេដែលដឹងចិត្តវាតែមិនអីទេចាំមើលអាត្មាសម្លឹងមើលបន្តិចទៅមើលមានធរៈដីកាហើយលោករ៉ាក៏ស្មឹងស្មាតអស់មួយសន្ទុះធំទើបបើកព្រះនេត្រមកវិញមានធរៈដីកាមកកាន់មីងលុនញោមអើយរកវិធីធ្វើយ៉ាងណាយកដាវនោះចេញពីផ្ទះញោមឲ្យបានដាវនោះមិនមែនជាដាវទឹកឬដាវអស្ចារ្យអ្វីមកពីណានោះទេវាជាដាវដែលមានវិញ្ញាណខ្មោចសន្ធិដ្ឋហើយវានៅហត់ឈាមប្តីរបស់ញោមអស់ជាច្រើនខែមកហើយបើទុកវានៅតទៅទៀតក្រែងតែវាតោងតាមសម្ភារៈផ្សេងរបស់ញោមបន្តទៀតណារួចហើយលោករ៉ាក៏បានហុចរបស់មួយទៅឲ្យមីងលុនដោយប្រាប់គាត់ថានេះបើញោមចង់ឃើញច្បាស់ញោមយកប្រទាលប្រហោងនេះទៅដាក់មើលទៅដឹងហើយអាត្មាឲ្យខ្ចីសិនណែដាវនោះញោមអាចយកទៅឲ្យអាជ្ញាធរក៏បានឬកន្លែងណាដែលមានបារមីអាចគ្រប់គ្រងវាបានហើយបើតល់ខ្លាំងបោះចោលឬយកទៅទុកកន្លែងដើមហើយឧបកិច្ចចោលទៅណាញោមមីងលុនក្រោយពីបានទទួលប្រទាលប្រហោងហើយគាត់ក៏ត្រឡប់មកផ្ទះរបស់គាត់វិញពេលដែលត្រឡប់មកដល់ផ្ទះគាត់ក៏បានឃើញប្តីរបស់គាត់កំពុងតែឆ្លោះទាស់ទែងគ្នារកកាប់ចាក់ជាមួយនឹងបុរសម្នាក់ដែលជាអ្នកជិតខាងរបស់គាត់ពូលីឈរក្នុងរបងផ្ទះកាន់ដាវបុរាណនៅក្នុងដៃហើយស្រែកឡើងថាអាក្រាញ់ឯងគ្រាន់បើឲ្យលោតមកពូក្រាញ់កាន់កាំបិតមួយឈរច្រងេងច្រងាងទាំងកំហឹងតែមិនហ៊ានលោតទៅកាប់ពូលីនោះទេទាំងពីរនាក់នេះហៅគ្នាចូលទៅវិញទៅមកមីងលុនឃើញដូច្នេះក៏រត់ចូលទៅខាត់និងសម្រួលអស់មួយសន្ទុះធំទើបពូក្រាញ់ដើរត្រឡប់ទៅផ្ទះរបស់គាត់វិញហើយពូលីក៏បានដើរចូលទៅអង្គុយលើគ្រែពេលដែលពូលីបែរខ្នងដើរទៅរកគ្រែមុខផ្ទះមីងលុនក៏បានឃើញវិញ្ញាណខ្មោចដែលសន្ធិដ្ឋនៅក្នុងដាវនោះហោះវឹងចេញពីដាវរបស់ពូលីទៅដល់មុខផ្ទះទើបវាឈប់ហោះហើយដើរចូលទៅក្នុងផ្ទះមីងលុនកាន់ប្រទាលប្រហោងជាប់ដៃតាមមើលវិញ្ញាណនេះរហូតដល់វាទៅដល់ក្បែរហឹងដាក់ដាវទើបវាលោតផ្លោតឡើងទៅទុំនៅលើហឹងកន្ទឹមរួចហើយទើបមីងលុនគាត់មកសួរនាំរឿងរ៉ាវទំនាស់រវាងពូលីនិងពូក្រាញ់ដែលជាអ្នកជិតខាងនៅយប់នោះពេលដែលពូលីដេកលក់ក្បែរកូនស្រីមីងលុនក៏បានលបលួចយកដាវរបស់ពូលីបំរុងថាយកទៅបោះចោលឲ្យបាត់នៅព្រៃក្បែរប្រាសាទវិញក៏ប៉ុន្តែពេលដែលគាត់កាន់ដាវនេះរត់បានដល់ពាក់កណ្ដាលផ្លូវស្រាប់តែវិញ្ញាណខ្មោចសន្ធិដ្ឋក្នុងដាវលោតចេញពីដាវស្កាត់មុខមីងលុនរួចចង្អុលមុខគាត់និងគំហកដាក់គាត់ថាឈប់សិនហងមើលអញឃើញយកដាវអញទៅណាមីងលុនមិននៅមាត់តអ្វីទាំងអស់ដោយភ័យពេកគាត់ក៏កាន់ដាវរត់វឹងសំដៅទៅវត្តដើម្បីរកព្រះសង្ឃឲ្យជួយនាងខ្មោចក៏និយាយឡើងពីក្រោយគាត់នាងឯងស្មានតែរត់ចូលវត្តរួចខ្លួនហើយរួចហើយវាក៏ហោះតាមពីក្រោយមីងលុនដោយមានទាំងសំឡេងក្រហឹមគួរឲ្យរន្ធត់តក់ស្លុតថែមទៀតផងមីងលុនគាត់រត់រហូតដល់ជិតវត្តទើបបានឃើញលោករ៉ាឈរនៅមុខរបងវត្តគាត់ក៏ស្រែកឲ្យជួយហើយពេលដែលវិញ្ញាណខ្មោចហោះដល់លោករ៉ាទើបព្រះអង្គមានធរៈដីកាឈប់សិនញោមចង់បានដាវចាំគេឲ្យវិញទេអ
អញចង់នៅផ្ទះវាជាអ្នកយកអញមក ទេញោមខ្មោចនិងមនុស្សនៅជាមួយគ្នាយ៉ាងម៉េចកើត អញមិនដឹងទេអញចង់នៅផ្ទះវា ដោយអត់ទ្រាំមិនបានព្រះសង្ឃក៏បានប្រាប់មីងលុនថា ញោមអាត្មាមិនអាចចាប់ឬចងខ្មោចនេះទេខ្លាចដាច់អាបត្តិញោមអាចរត់ទៅហៅលោកអាចារ្យភាពមកគាត់ជាអាចារ្យផងជាគ្រូខ្មែរផងទើបគាត់ដឹងថាត្រូវធ្វើម៉េចជាមួយនឹងខ្មោចនេះ មីងលុនបោះដាវចោលនៅមុខព្រះសង្ឃហើយរត់វឹងមួយសន្ទុះទើបគាត់ត្រឡប់មកវិញជាមួយនឹងលោកគ្រូភៀបដែលជាគ្រូមន្តអាគមលោកគ្រូភៀបមកដល់មិនបងអង្គយូរក៏បានអុជធូបដោតទៀននៅលើដីសូត្របាលីពាត់សីមាហើយយកអំបោះសិលរបស់គាត់ទៅចងនឹងដាវគ្រាន់តែគាត់ចាប់ផ្ដើមរុំដាវជាមួយនឹងអំបោះសិលភ្លាមនាងខ្មោចក៏ស្រែកឡើងចាចហើយសុំអង្វរលោកគ្រូភៀបភ្លាមលោកគ្រូភៀបក៏បានប្រាប់ទៅនាងខ្មោច អញលេងបានតែដាវនេះគេឈប់យកទៅផ្ទះគេហើយនាងក៏មិនត្រូវទៅនៅផ្ទះគេទៀតដែរឬអត់បើមិនដូច្នោះទេអញចងតលទៅនាងឯងបែកវិញ្ញាណហើយ នាងខ្មោចលែងហ៊ានតវ៉ាបានត្រឹមតែយល់ព្រមជាមួយនឹងលោកគ្រូភៀបហើយរលាយបាត់ពីមុខវត្តមួយរំពេញលោកគ្រូភៀបក៏បានប្រាប់ឲ្យមីងលុនយកដាវបុរាណទៅឲ្យសមត្ថកិច្ចចាត់ចែងតែមីងលុនក៏ប្រគល់ដាវនេះទៅឲ្យលោកគ្រូភៀបពឹងឲ្យគាត់យកទៅឲ្យសមត្ថកិច្ចផងព្រោះគាត់មិនអាចយកទៅទុកនៅផ្ទះគាត់សិនបានទេលោកគ្រូភៀបក៏យល់ព្រមហើយមីងលុនក៏បានដើរទៅដេកនៅផ្ទះរបស់គាត់វិញធ្វើដូចជាមិនមានរឿងអ្វីកើតឡើង លុះព្រឹកឡើងពូលីសួររកដាវគាត់ក៏បានប្រាប់ថាគាត់បានឃើញដាវនោះចេះហោះហើយហោះចេញពីផ្ទះរបស់គាត់បាត់ស្រមោលឈឹងរកមិនឃើញនោះឡើយចំណែកឯពូលីដែលជឿថាដាវនោះមានបារមីក៏បានត្រឹមតែយល់ថាមកពីខ្លួនឯងគ្មានបារមីគ្រប់គ្រាន់នឹងអាចគ្រប់គ្រងដាវនោះបានទើបដាវនោះមិនអាចនៅជាមួយខ្លួនបានទោះបីជាខ្មោចនោះត្រូវបានដេញចេញពីផ្ទះរបស់ពូលីក៏ដោយតែចាប់តាំងពីពូលីរើសបានដាវនោះមកគាត់ខ្លាចជាមនុស្សមានស្មារតីមិនសូវនឹងណូតែមីងលុនក៏បានកត់សម្គាល់ឃើញថាទោះបីជាស្មារតីគាត់មិនសូវនឹងណូក្រោយពេលយកដាវនោះចេញក៏ដោយក៏មើលទៅរៀងក្រាន់បើជាងកាលដែលដាវនោះនៅក្នុងផ្ទះរបស់គាត់ដែរហើយប្រហែលជាថ្ងៃក្រោយទៅទៀតស្មារតីរបស់ពូលីអាចនឹងវិលមករកសភាពធម្មតាវិញក៏ថាបានហើយរឿងនិទាននេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងហោ លោកអ្នកទស្សនាជាទីរាប់អានរឿងប្រឌិតបែបជំនឿចំណងជើងដាវមានវិញ្ញាណខ្មោចសន្ធិដ្ឋសូមបញ្ចប់ដោយបរិបូរណ៍ត្រឹមតែប៉ុណ្ណេះរឿងនិទានបែបជំនឿសរសេរឡើងតាមផ្នត់គំនិតនិងការជឿរបស់មនុស្សដែលមានជំនឿមិនកំណត់ថាពិតឬមិនពិតនោះទេនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខនិងសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា